ជាស្គីជនជាទីគោរពបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី1ខែមីនាឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថាប្រធានាធិបតីអាមេរិកលោក Joe Biden យល់ព្រមផ្តល់ប្រព័ន្ធមីស៊ីលផ្លោងរយៈចម្ងាយឆ្ងាយក្រោយអ៊ុយក្រែនសັນយាថាបានប្រើវិរៈហាចូលទឹកដីរុស្ស៊ី ប្រធានាធិបតីអាមេរិកលោកជូបៃដិនបាននិយាយថាសហរដ្ឋអាមេរិកនឹងផ្តល់ប្រព័ន្ធមីស៊ីលប្លោងរយៈចម្ងាយឲ្យអ៊ុយក្រែនដើម្បីជួយទិក្រងគៀវបង្ខំឲ្យរុស្ស៊ីត្រឡប់មរតកទឹកឆោចឆាវិញតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលុបផ្ទាល់អះអាងថានឹងមិនផ្តល់អាវុធបែបនេះឲ្យអ៊ុយក្រែនទេនេះបើតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃពុធទី1ខែមិថុនាឆ្នាំ2022 នៅក្នុងบทវិចារណកថាមួយចេញផ្សាយដោយកាសែត New York Times នៅថ្ងៃអង្គារសប្តាហ៍នេះលោក Joe Biden បានបញ្ជាក់ដូចណេះថាយើងនឹងបញ្ជូនឲ្យអ៊ុយក្រែននូវប្រព័ន្ធមីស៊ីលទំនើបទំនើបក្នុងក្របរុំសើវបន្តថែមដែលអាចជួយឲ្យពួកគេប្រយុទ្ធនៅលើសមរភូមិនិងមានជំហរកាន់តែរឹងមាំនៅឯតតុកចតាដល់ឡែកបតា ਮੰ ត្រីជំនន់ខ្ពស់អាមេរិកម្នាក់អាវុធដែលនឹងត្រូវបដល់ឲ្យអ៊ុយក្រែនក្នុងនោះរួមមានទាំងប្រព័ន្ធមីស៊ីលប្លោងរយៈចម្ងាយឆ្ងាយ HIMARS ដែលកងទ័ពអ៊ុយក្រែន បានស្នើសុំជិរិរិដើម្បីអាចទៅទូននឹងការវាប្រហារដោយមីស៊ីលពីសំណាក់កងទ័ពរុស្ស៊ីប៉ុន្តែនៅពេលត្រូវបានសួរថាតើអាវុធបែបនេះអាចនឹងអស់ឲ្យសហរដ្ឋអាមេរិកមានចំនួនដែលផ្ទាល់ជាមួយរុស្ស៊ីដែរឬក៏យ៉ាងណាមន្ត្រីអាមេរិករូបនេះក៏ដែរបានឲ្យដឹងថាទីក្រុងគៀវបានសន្យាថាពួកគេនឹងមិនប្រាប់ប្រព័ន្ធមីស៊ីលនេះវាប្រហារចូលក្នុងទឹកដីរុស្ស៊ីនោះទេពោលគឺគ្រាន់តែប្រើដើម្បីបੰដិញកងទ័ពរុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនតែប៉ុណ្ណោះក៏បញ្ជាក់ថាការយល់ប្រងបញ្ជា ប្រពំមីស៊ីលទំនើបខាងលើស្ថានភាពក្រំកញ្ចប់ចំនួនយោធាមានទំហំទឹកប្រាក់700លានដុល្លាររបស់រដ្ឋាភិបាលលោកជូបៃដិនសម្រាប់អ៊ុយក្រែនដែលអាចនឹងត្រូវប្រកាសនាថ្ងៃពុទ្ធសប្តាហ៍នេះម៉ោងនៅវ៉ាសិនតោនការបដិជិះភ្លាមភ្លាមរបស់លោកបៃដិនកើតមានឡើងនៅចំពេលមានសេចក្តីរាយការណ៍ថារុស្ស៊ីអាចនឹងវាយគ្រប់គ្រងទាំងស្រុងលើទីក្រុងស៊ីវិយេរ៉ូដូណេតក្នុងតំបន់ភៀកខាងកើតប្រទេសអ៊ុយក្រែនឆាប់ឆាប់នេះ